ដួសដួសដួសបបបបលំឡើងហបបជាមួយតាយាយតាហបបបងប្អូនហបបបានចេញទៅធ្វើការគាត់ហើយអ្នកគ្រូទៅហាចាអរគុណបងគាត់ហបបឆ្ងាញ់ហីបងឆៃបើនិងផាត់យ៉ងនិងសាច់ជ្រូកឆាអូខេអរគុណបងដែលចាំហបបអូខេមកហបបមកអ្នកគ្រូកេតបងប្អូនបងប្អូនអ្នកគ្រូប្រាប់វិធីមួយមានបងប្អូនស្រីស្រីយើងសួរថាដងស្រីដងផោសួរថាអ្នកគ្រូធ្វើអ្វីស្រក់ស្រក់បាពោះកន្លែងនឹងល្អលេខមួយឃ្លីបនឹងចាំអ្នកគ្រូប្រាប់ឲ្យស្ដាប់បងប្អូនតាំងប្រុសតាំងស្ត្រីវ័យចំណាស់វ័យក្មេងអ្នកគ្រូអត់ដឹងសំខាន់គឺបងប្អូនវ័យចំណាស់អាយុ40ឡើងទៅ78ដែលក្បាលពោះធំអត់ស្រក់ប្រឡំឡើងបងបងផោស្រីស្រីហូបខប់ជីប្រឡំឡើងងើបពីគេបងប្អូនឆុងខប់ជីអ្នកគ្រូគ្រូសាអ្នកគ្រូអ្នកគ្រូចាក់ផកងៃគាត់បាពោះធំក៏ធាត់ណាចាអ្នកគ្រូឆុងគាត់ជីគាត់កលាកែវអ្នកគ្រូកលាកែវណាដាក់ទឹកឲ្យរីកសិនបងប្អូនទិញដោះកោទំនើបដោះកោសក់កឡោឡើងកឡោនិងដោះកោទៅនឹងដោះកោមាន3ប្រភេទអាសក់កឡោពណ៌សណែអាកំហោវាពណ៌សអាហូបឡើងកឡោពណ៌នេះពណ៌ទឹកបិចអាហូបកឡោនឹងពណ៌តែមេកណាបងប្អូនដាក់ចូលក្របជីឲ្យគាត់ផឹកសិនបើលឹមឡើងទៅញ៉ាំចេកពីរចេកនំវ៉ាពីរគ្រាប់សិនហើយគាត់ហូបក្របជីកលាកែវសិនបានចាំឲ្យគាត់អញ្ជើញចង់ហូបបរក៏បានហូបគុយទាវឯងបានទាំងអស់បងប្អូនធ្វើអញ្ចឹងក្នុង3ខែស្រក់យ៉ាងតិច2គីឡូទៅ3គីឡូទៅ5គីឡូក្របជីស្រក់ក្បាលពោះបងប្អូនអ្នកគ្រូពីមុនអ្នកគ្រូ58គីឡូអ្នកគ្រូផឹកក្របជី10ឆ្នាំប្រហែលជា10ឆ្នាំឯងអ្នកគ្រូស្រក់នៅសតអ្នកគ្រូសត10គីឡូនៅសត48គីឡូឥឡូវគ្រូសាអ្នកគ្រូខ្ញុំគ្រូចាប់ផកខាងថ្ងៃជួនកាលមនុស្សប្រុសគាត់ផ្លិចគាត់អត់ធ្វើខ្លួនឯងអីខ្លួនឯងយើងជាប្រពន្ធយើងជាមនុស្សស្រីជាមេគ្រួសារយើងធ្វើស្រាប់ស្រាប់ជួនគាត់បងផកគ្រាប់ជីពេលផកចាំបាច់ត្រូវឲ្យគាត់ផឹកណាជួនកាលមនុស្សប្រុសគាត់ប្រញាប់ស្លៀកពាក់គាត់ទៅធ្វើការឬមើលគាត់ទៅរកស៊ីប៊ីសិនីនៅក្រៅយើងស្រីយើងប្រឡំឡើងយើងងើបឆុងគ្រាប់ជីឲ្យគាត់ហូបហើយអស់បានឲ្យគាត់អញ្ជើញទៅណាតែទៅគាត់ទៅធ្វើការឬមើលគាត់ទៅរកស៊ីទៅបងប្អូនធ្វើអញ្ចឹងឯងអ្នកគ្រូកេតជារៀងរាល់ព្រឹកបងប្អូនធ្វើបើសិនជាឧទាហរណ៍យើងផឹក3ខែ4ខែស្រក់4 5គីឡូ3 4គីឡូបងប្អូនឲ្យគាត់ផឹករាល់ថ្ងៃទៅទី1អត់ជំងឺទឹកនោមផ្អែមស្រក់ទី2លើសឈាមស្រក់មូលហេតុអីស្រក់បងប្អូនត្រូវគិតថាមនុស្សយើងលើសឈាមមកបងប្អូនមិនមែនឈាមច្រើនហើយលើសទេលើសឈាមមានន័យថាយើងហូបយើងធាត់ខ្លាញ់វាច្រើនខ្លាញ់វាហុំវារុំសរសៃឈាមហុំបេះដូងហុំសួតហុំថ្លើមហុំអីវារុំទាំងអស់ម្លោះហើយធ្វើឈាមយើងដើរចរណាដើរអត់រលូនវាធ្វើឲ្យឈាមយើងស្ទះស្ទះកន្លែងណាឈាមបុកទៅកន្លែងណាបុកឡើងខួរក្បាលដេកបុកមកឈាមខ្លួនដេកមកឈាមបងប្អូនត្រូវចាំណាអ្នកគ្រូគ្រាប់ប្រាប់ឲ្យដឹងអ្នកគ្រូឲ្យយោបល់បងប្អូនមានបងប្អូនសួរអ្នកគ្រូមិនអ្នកគ្រូអ្នកគ្រូអត់មានក្បាលពោះអញ្ចឹងអ្នកគ្រូហូបក្របជីទាំងផោទាំងស្រីបងប្អូនទាំងផោទាំងស្រីបងប្អូនឲ្យគាត់ផឹករាល់ថ្ងៃអ្នកគ្រូតនីក្នុង3ខែបើមិនស្រក់2គីឡូទៅ3គីឡូអ្នកខ្លះ5គីឡូអ្នកគ្រូតនីបើស្រក់ហើយយើងនៅផឹកក្របជីរាល់ថ្ងៃទៅមួយថ្ងៃអ្នកគ្រូឲ្យគ្រូសាអ្នកគ្រូផឹក2ដងគ្រូគាត់ក្បាលពោះធំអ្នកគ្រូអត់មានក្បាលពោះមួយថ្ងៃអ្នកគ្រូផឹកតែម្ដងប៉ុន្តែបលឹមឡើងបានប្រកែមិនមែនផឹកថ្ងៃត្រង់យប់អីទេបលឹមឡើងអត់ទាន់ហូបអីឲ្យគាត់ផឹកក្របជីគឺប្រកែលេខ1បលឹមឡើងយើងជាស្រីបងប្អូនយើងមេទេជួយប្តីទៅបើគាត់ឈឺយើងវេទនាហ៎យើងវេទនាយើងត្រូវមើលគាត់ត្រូវទេបងប្អូនយើងមិនដឹងគាត់ឈឺយើងទុកគាត់ចោលទេ
វេទនាយើងវេទនាកូនទៀតកូនគាត់រោស៊ីចឹងចុះអាឡៃមើលឪពុកមើលម្ដាយមើលអីឈឺអាណិតទេអាណិតម្ល៉េះហើយយើងត្រូវចេះថែរក្សាខ្លួនឯងយើងត្រូវចេះរក្សាសុខភាពរបស់យើងកុំឲ្យដល់ឈឺដេកមួយកន្លែងអាណិតកូនណាអាណិតណាបងប្អូនមែនបងប្អូនជឿអ្នកគូកេតគ្រប់ជីគឺប៉ាកែបំផុតទី1ទី2អ្នកគ្រូចង់និយាយមនុស្សមនុស្សទូទៅឯណាមនុស្សទូចមួយចំនួនទូចអ្នកគ្រូអត់បាយបហាទាំងអស់ណាអ្នកគ្រូ sorry មនុស្សហាបងប្អូនត្រូវចាំណាអ្នកដែលនៅក្បែរយើងណាគឺបងប្អូនត្រូវប្រយ័ត្នវាជាខ្លាំងបំផុតប្រយ័ត្នវាជាទីបំផុតគឺមនុស្សនៅក្បែរយើងដែលយកចិត្តយើងដែលអេបអាប់យើងល្អមួយយើងខុសប្រក្រតីគឺប្រយ័ត្នបំផុតបងប្អូនសង់ផ្ទះកន្លែងណាក៏ដោយឬមួយក៏បងប្អូនធ្វើដីកន្លែងណាក៏ដោយបងប្អូនត្រូវមានកូនក្មួយដែលបងប្អូនទុកចិត្តឬមួយជាកូនឬមួយជាយើងគឺនៅដីហ្នឹងហ្មងគឺនៅផ្ទះហ្នឹងហ្មងមើលគេធ្វើកុំយើងនៅបិញបកលឲ្យគេធ្វើបងប្អូនមនុស្សដែលវាក្បត់យើងណាកុំថាឡើយស្មោះមួយយើង 100% វាស្មោះមួយយើងតាមមួយខែពីរខែ4 5 6 7 8ខែឡើងចាប់ផ្ដើមវាក្បត់ហើយវាក្បត់រឿងហ្នឹងមិនបានវាក្បត់រឿងផ្សេងឬផ្សេងមិនបានវិធីដែលវាក្បត់យើងគឺច្រើនណាស់បងប្អូនត្រូវចាំបងប្អូនត្រូវចាំអ្នកគ្រូស្លងកាត់អស់ហើយប៉ុន្តែអ្នកគ្រូអត់និយាយឈ្មោះទេຕົកមុខឲ្យគេទៅណាຕົកមុខឲ្យអ្នកឯងណាអ្នកឯងស្មាតធ្វើអីខ្ញុំមិនដឹងខ្ញុំដឹងទៅអស់ណែខួរក្បាលនេះហ្នឹងមិនមែនខួរក្បាលឆ្កែណាគឺខួរក្បាល business ធ្វើអ្វីក៏ដោយដឹងទៅអស់តែមិននិយាយຕົកមុខឲ្យបងប្អូនត្រូវគិតថាមនុស្សតើគេមានជាងយើងគឺខួរក្បាលគេធំជាងយើងហីបងប្អូនត្រូវចាំឡើងហ្នឹងអ្នកគ្រូនិយាយមួយចំនួនទូចអត់ប៉ះពាល់អ្នកមានអ្នកក្របងប្អូនអ្នកក្រគ្នាអត់គ្នាមកយករបស់យើងហូបយ៉ាងច្រើនងារលួចមន់លួចទាត្រូវឯងបងប្អូនលួចអង្ករហូបយកចុះអ្នកគ្រូអត់ថាអីហ៎មែនអាណិតថែមទៀតប៉ុន្តែមនុស្សមួយចំនួនបងប្អូនជឿចោលនៅក្បែរនៅក្បែរនៅចិត្តយើងឯងអត់មានចោលក្រៅផ្ទះមកយកអញ្ចឹងចោលក្រៅផ្ទះបងប្អូននិយាយសុំទោសពាក្យចោលទៅវាអសរោះតិចពាក្យចោលលួចមន់លួចទាលួចអង្ករយើងត្រូវឯងបងប្អូនប៉ុន្តែចោលនៅក្នុងផ្ទះអើយល្អខ្លាចវេទនាល្អខ្លាចហ្មងបងប្អូនជឿថាចោលវាលួចទូរស័ព្ទយើងហើយវាយកទូរស័ព្ទមកគម្រាមយើងទៀតទេចោលនឹងចាញ់មកពីណាក្នុងផ្ទះក៏ក្រៅផ្ទះបើចោលក្រៅផ្ទះវាអត់ហ៊ានទេវាយ៉ាងច្រើនលួចទូរស័ព្ទយើងវាយកទៅលក់ឬមួយវាបិទលេខវាយកទៅប្រើត្រូវហ៎ចោលមកចំនួនទូចាវាលួចទូរស័ព្ទយើងហើយវាតែមកគម្រាមយើងទៀតហើយយើងបង់លុយអីវាហើយវាយកទូរស័ព្ទសងហ្នឹងទៀតបងប្អូនជឿហ៎ចោលនឹងក្រៅផ្ទះក៏ក្នុងផ្ទះអ្នកគ្រូនិយាយពាក្យខ្លីបានហើយបងប្អូនគួរកាត់មើលតើអ្នកគ្រូនិយាយនោះមានន័យថាម៉េចបងប្អូនយល់អ្នកគ្រូអត់និយាយចំឈ្មោះអ្នកគ្រូអត់ចុចចំទេຕົកផ្លូវឲ្យវារលុយទៅຕົកផ្លូវឲ្យវារស៊ីចោលលួចចាំបងប្អូនក្រៅផ្ទះឧទាហរណ៍លួចទូរស័ព្ទអ្នកគ្រូគ្នាលួចយកទៅប្រើឬមួយវាលួចយកទៅលក់បាន20រៀលក៏បានដែរត្រូវទេបិទលេខនឹងត្រូវទេបងប្អូនត្រូវទេហើយចោលអីលួចទូរស័ព្ទយើងយកទូរស័ព្ទយើងមកគម្រាមយកលុយយើងហើយយកទូរស័ព្ទសងហែងវិញទៀតចោលនោះណា
មិនចោលក្បាលក្បាលយើងចោលហ្នឹងគ្រូក្បាលវាស្ទើរងាប់ហើយបើអ្នកគ្រូធ្វើវិញហើយងាប់ហ្មងតែអ្នកគ្រូអត់ចិត្តតិចតិចព្រំសាយចិត្តបងលុយវាទៅខ្លួនព្រំសាយចិត្តបងលុយឲ្យហែងទៅកប៉ិចកប៉ុកហើទៅបើបងលុយឲ្យហែងកប៉ិចកប៉ុកមែនអ្នកគ្រូអត់សំរឿងអ្នកគ្រូសុំតាបនទៀនអ្នកគ្រូសុំតាធ្វើបនដាក់ទៀនមនុស្សយើងធ្វើបនដាក់ទៀនណាបងប្អូនយើងកុំធ្វើរឿងប្រេះដាស់យើងកុំថារឿងមានថាអត់រឿងអត់ថាមានបាបណាស់រឿងតំកំតម្លាក់កំហុសដាស់គេអត់ថាមានមានថាអត់គឺបាបកម្មខ្លាំងណាបងប្អូនរឿងនេះគឺរឿងប៉ាត់ប៉ុន្តែអ្នកគ្រូខាន់និយាយធូរធូរតិចតិចឲ្យបងប្អូនពិចារណាបងប្អូនគិតមើលចោលលួយទូរស័ព្ទយើងហើយវាយកទូរស័ព្ទកម្រាមយើងហើយយើងឲ្យលុយវាហើយវាសងទូរស័ព្ទបងប្អូនឯងទៀតបងប្អូនគិតចំណុចហ្នឹងហើយកុំຕົកចិត្តមនុស្សនៅក្បែរយើងជួលមកធ្វើការហើយបងលុយជួលធ្វើការបងលុយកុំប្រើមនោសញ្ចេតនាច្រើនពេកអត់ប្រយោជន៍បងប្អូនតាហ៊ានប្រើមនោសញ្ចេតនាច្រើនជាមួយគាត់ពេកគាត់ដឹងចិត្តគាត់ដឹងចិត្តគាត់ខ្លាចយើងគាត់វាយស្មើមកយើងហ្មងហើយគាត់អត់គោរពយើងបងប្អូនគោរពតែនិយាយតែគម្របមាត់ទេប៉ុន្តែចិត្តវាខុសខើណាបងប្អូនត្រូវចាំណាអ្នកគ្រូផ្ដាំឃ្លីបហ្នឹងគឺបងប្អូនត្រូវចាំអ្នកគ្រូនិយាយនៅរឿងប៉ັດបងអ្នកគ្រូកេតមិនមែនអ្នកដតីហើយអ្នកគ្រូក៏សុំតោះបងប្អូននៅក្បែរក្បែរចាការអ្នកគ្រូនៅភូមិស្រុកភូមិនៅមនុស្សស្លូតបូតច្រើនណាស់អ្នកគ្រូដឹងប៉ុន្តែអ្នកគ្រូអត់មានពេលទៅមកទៅមកទៅលេងមួយបងប្អូនទៀតទេចាការនឹងអ្នកគ្រូដាក់លក់អូខេហើយបងប្អូនអ្នកផ្សព្វអ្នកភូមិនឹងអ្នកគ្រូអរគុណតែឃើញអ្នកគ្រូកេតហៅឃើញអ្នកគ្រូកេតហៅឲ្យបងប្អូនអ្នកគ្រូជួនពោបងប្អូននៅចាការ317សុខភាពល្អសំណាងល្អគ្រប់គ្រប់គ្រួសារនៅក្បែរណាញ់ឃើញអ្នកគ្រូកេតហៅអូខេអ្នកគ្រូជួនពោបងប្អូនណាហូបបរជាមួយអ្នកគ្រូកេតអូខេ